សួស្តីពុកម៉ែបងប្អូនអមពុំមិញទាំងអស់គ្នាបាទស្វាគមន៍មកជួបគ្នាជាមួយខ្ញុំបាទវិញហើយជាមួយនឹងការផ្ដល់តម្រុយនៅថ្ងៃទី20ខែ4បងប្អូនយើងបងប្អូនដែលចូលទស្សនាជាមួយនឹងការផ្ដល់តម្រុយបាទមានកុំភ្លេចជួយចុចមេដៃនិង Subscribe Channel វិញម្នាក់មួយផងបងប្អូនយើងបាទតលេខយើងពីម្សិលមិញស៊ីបន្តិចបន្តិចបាទហើយបានចូលអស់ខ្ទង់ដល់ផងដែរបងប្អូនអមពុំមិញបាទបងប្អូនដែលចូលមើលកុំឲ្យខាតពេលយូរបងប្អូនបាទតោះយើងទៅយកតម្រុយតែម្ដងបងប្អូននៅថ្ងៃទី20ថ្ងៃទី20នេះសម្រាប់តម្រុយខ្ញុំបាទបងប្អូនអមពុំមិញលេងជាមួយនឹងអស់ខ្ទង់0បាទអស់ខ្ទង់0និងខ្ទង់30បងប្អូនណាបាទអញ្ចឹងបងប្អូនស្រឡាញ់យកទៅលេងបានពីខ្ទង់នេះ A B ខ្ទង់0និងខ្ទង់30ត្រង់ថ្ងៃទី20គឺភាគរយខ្ពស់លេងល្អខ្លាំងអញ្ចឹងបងប្អូនស្រឡាញ់យកទៅលេងបាន06បាទ37 14 48នេះគឺជាតម្រុយខ្ញុំបានដាក់ជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងទាំងអស់គ្នាបងប្អូនបងប្អូនដែលពេញចិត្តបាទបងប្អូនអាចយកទៅលេងបានមានទាំង2លេខ3លេខបាទលេខតូចលេខធំបងប្អូនណាស្រឡាញ់តម្រុយបែបមានបងប្អូនអាចយកទៅលេងបានណាបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនដែលចូលទស្សនាហើយកុំភ្លេចធ្វើការជួយឲ្យមេដៃឬ Subscribe Channel មានម្នាក់មួយដើម្បីទទួលបានរាល់ការផ្ដល់តម្រុយទាំងអស់គ្នាបងប្អូនយើងដើម្បីជាកម្លាំងចិត្តឲ្យមានធ្វើតម្រុយចែកជូនពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងបាទបន្តទៀតបងប្អូនណាបាទនៅថ្ងៃនៅថ្ងៃទី21នៅវីដេអូក្រោយៗបងប្អូនបាទថ្ងៃនេះនិយាយរឿងតដិតតដិតជាស្រ័យបងប្អូនយើងបាទបងប្អូនអាចមើលជាមួយតម្រុយរបស់ admin បានបងប្អូនស្រឡាញ់មួយណាបងប្អូនអាចយកទៅលេងមួយហ្នឹងទៅបងប្អូនស្រឡាញ់អុកតុងក៏យកទៅលេងអុកតុងបងប្អូនស្រឡាញ់ពីរលេខក៏យកទៅលេងពីរលេខស្រឡាញ់លេខទៅណាបងប្អូនអំពុំមិញយើងហើយតម្រុយរបស់យើងបាទគឺមានតែប៉ុណ្្នឹងឯងចែកជូនបងប្អូនអំពុំមិញបាទអញ្ចឹងបងប្អូនពេញចិត្តជាមួយតម្រុយ admin ជួយឲ្យមេដៃនិង Subscribe ជា admin ម្នាក់មួយដើម្បីជាមួយនឹងការផ្ដល់តម្រុយនិងជាកម្លាំងចិត្តធ្វើវីដេអូតម្រុយបងប្អូនយើងនៅមុខតតទៀតបងប្អូនយើងទាំងអស់គ្នាហើយក៏អរគុណច្រើនបងប្អូនដែលចំណាយពេលវេលាទស្សនាមួយការផ្ដល់តម្រុយរបស់ admin រហូតមកណាបាទ។